តសនាជន្តចិត្តីគោរពខណៈដែលសង្គ្រាមនៅអ៊ុយក្រែនកំពុងកាត់ឡើងហើយក៏មានសង្គ្រាមមួយទៀតនៅក្នុងតំបន់មជ្ឈមបូព៌ានោះគឺរវាងអ៊ីស្រាអែលនិងក្រុមហាម៉ាសប៉ាឡេស្ទីនសារ៉ាត់អាមេរិកត្រូវបានប្រមាណថាมันអាចប្រឈមមុខទៅនឹងការផ្ទុះឡើងនូវសង្គ្រាមណាមួយថ្មីទៀតនោះទេហើយកាន់តែសំខាន់ជាងនេះទៅទៀតនោះគឺសារ៉ាត់អាមេរិកมันអាចដោះស្រាយបញ្ហានេះបានតែម្នាក់ឯងនោះទេ ជាស្ដိုင်းកាលពីខែតុលាកន្លងទៅនេះលោកប្រធានាធិបតី Joe Biden បានប្រមៀនចិនត្រង់ត្រង់កុំឲ្យបើកការវិប្រហារនាំមួយលើហ្វីលីពីនបន្ទាប់ពីទីក្រុងប៉េកាំងនិងទីក្រុងម៉ានីលប្រជុំមុខដាក់គ្នាដ៏គ្រោះថ្នាក់ជាបន្តបន្ទាប់នៅក្នុងតំបន់សមុទ្រចិនខាងត្បូង ការបដិគ្នាយ៉ាត់យុធារបស់សហរដ្ឋអាមេរិកចំពោះហ្វីលីពីនគឺរងមមដោយដែកថៃបដូច្នេះការវិប្រហារនាំមួយទៅលើយន្តហោះចម្បាំងនាវាឬក៏កងកម្លាំងប្រដាប់អាវុធហ្វីលីពីននោះនឹងជំរឹងដំណើរការនៅសន្ធិសញ្ញាកាពេលគ្នាទៅវិញទៅមកនេះជាការបញ្ជាក់របស់លោកបៃដិន ការចាត់អាញាបែបនេះរបស់លោក Biden បានបង្ហាញយ៉ាងច្បាស់ពីការកើនឡើងភាពតានតឹងនៅក្នុងគោលនយោបាយការបរទេសអាមេរិកដែលកំពុងបង្កភៀសរោសរាបដល់បណ្ដាប្រទេននៅក្នុងតំបន់ Indo-Pacific ចាប់តាំងពីឡើងកាន់អំណាចលោក Biden បានព្យាយាមស្ដារទំនុកចិត្តពីសម្ព័ន្ធមិត្តឡើងវិញនៅអឺរ៉ុប NATO កាន់តែមានការរួមរស់គ្នាក្នុងការឆ្លើយតបទៅនឹងសង្គ្រាមឈ្លានពានរបស់រុស្ស៊ីប្រឆាំងនឹងអ៊ុយក្រែន នៅអាស៊ីវិញសម្ព័ន្ធភាពអាមេរិកជាមួយអូស្ត្រាលីជប៉ុនហ្វីលីពីននិងកូរ៉េខាងត្បូងក៏កាន់តែមានភាពស៊ីជម្រៅឡើងផងដែរក្នុងបរិបទនៃយុទ្ធសាស្ត្រ Indo-Pacific របស់លោក Biden ក្រមរដ្ឋមន្ត្រីអាមេរិកតែងតែលើកឡើងជារឿយៗពីសារៈសំខាន់នៃការពង្រឹងទំនាក់ទំនងជាមួយសម្ព័ន្ធមិត្តនិងប្រទេសជាដៃគូ បញ្ហាគឺនៅត្រង់ថាបច្ចុប្បន្ននេះសារដ្ឋអាមេរិកកំពុងទៀមទាឲ្យដំណាក់តំណែងមានតំនឹងភូមិសាស្ត្រនយោបាយដែលដំណើរការនៃសម្ព័ន្ធភាពនេះគឺកាត់មានឡើងនៅចំពេលដែលសារដ្ឋអាមេរិកមិនឲ្យប្រឈមមុខនឹងបញ្ហាសកលតែម្នាក់ឯងបានទៀតនៅឡើយនៅចំពោះមុខការកើតឡើងឥទ្ធិពលរបស់ចិន។ការនេះធ្វើឲ្យសារដ្ឋអាមេរិកត្រូវប្រឈមមុខនឹងជំរើសពីរដ៏លំបាកមួយយ៉ាងសម្ព័ន្ធមិត្តងាយរងគ្រោះដូចជាហ្វីលីពីនត្រូវការជាចាំបាច់នឹងការធានាយ៉ាងរឹងមាំនឹងសកម្មភាពជាក់ស្ដែង។ រីឯមួយយ៉ាងទៀតគូប្រជែងដូចជាចិននិងស្វាយរុកឱកាសដើម្បីធ្វើទេះលើការប្រជាធិបតេយ្យនៃប្រព័ន្ធសម្ព័ន្ធមិត្តអាមេរិកដោយដែលចិនកំពុងធ្វើនីតិពត៌ថ្ងៃជាមួយហ្វីលីពីន សម្ដៅបាយខ្សាច់ការសង្ស័យចំពោះភាពគួរឲ្យទុកចិត្តបានរវាងវ៉ាស៊ីនតោនភាពតានតឹងនៅក្នុងតំបន់សមុតជិនខាងត្បូងត្រូវបានផ្ដោតជាសំខាន់ទៅលើការពុះពងរបស់ហ្វីលីពីនក្នុងការគ្រប់គ្រងស្បៀងអាហារនិងសម្ភារៈចាំបាច់ពីនានាទៅឲ្យទីហានរបស់ខ្លួនដែលកំពុងឈូជឿងលើលើខ្មោចក្បាលសលពីសម័យសង្គ្រាមលោកលើកទី2មានឈ្មោះថា BRP Sierra Madre ហ្វីលីពីនមានចេតនាចោតកប៉ាល់នេះចូលនៅតំបន់ថ្មប្រព្រឹត្តិក Second Thomas Shoal ដើម្បីអះអាងពីអធិបតេយ្យរបស់ខ្លួនប្រជាជាតិជាមួយចិនឧបតហេតុរវាងចិននិងហ្វីលីពីននៅក្នុងតំបន់ថ្មប្រព្រឹត្តិទឹកពាន់និងខ្មោចកប៉ាល់ BRP Sierra Madre បានកើតឡើងជាច្រើនលើកដោយក្នុងនោះរួមមានទាំងការបុកនឹងកិច្ចគ្នារវាងនាវិកចិននិងទូកហ្វីលីពីនដែលព្យាយាមដឹកសម្ភារៈតែឲ្យតិហ៊ានឈោះជើងលើខ្មោចកប៉ាល់នេះកាលពីខែតុលាកន្លងទៅ ភាពតានតឹងនេះឯងបានធ្វើឲ្យលោកប្រធានាធិបតីហ្វីលីពីន Ferdinand Marcos <tries> បានកំពុងបោះដៃទៅរកសារដ្ឋអាមេរិកហើយស្ទើរតែបោះចោលនឹងការ negotiate ទៅរកចិនដែលធ្វើឡើងក្រោមសម័យកាលរបស់អតីតប្រធានាធិបតីហ្វីលីពីនលោក Rodrigo Duterte កាលពីខែកុម្ភៈដើមឆ្នាំកន្លងទៅលោក Marcos បានជំរុញឲ្យសារដ្ឋអាមេរិកចូលប្រើប្រាស់មូលដ្ឋានទៅហ្វីលីពីនចំនួន4បន្ទိုင်ថែមទៀតហើយនៅខែមេសាឆ្នាំដដែលនេះ Manil និង Washington បានដឹកនាំការធ្វើសមយុទ្ធយោធារួមគ្នាទ្រង់ទ្រីធំមិនធ្លាប់មានភ្លាមៗក្រោយមានកិច្ចព្រមព្រៀងស្ដីពីមូលដ្ឋានតពហ្វីលីពីនលោកប្រធានធាបដីចិនស៊ីជីនពីងបានបរិຫານសារដ្ឋអាមេរិកថាកំពុងបន្តអនុវត្តនយោបាយក្រឹបក្រើងឬ Containment ឡំពួតនិងគៀបសង្កត់លើចិននៅលើក្រោមដំណើរការមួយដែលលោកស៊ីជីនពីងមើលឃើញថាហ្វីលីពីនដើរតួនាទីយ៉ាងសំខាន់ ជាការបัฒនាការពង្រឹងទំនាក់ទំនងជាមួយហ្វីលីពីនគឺជាផ្នែកមួយនៃយុទ្ធសាស្ត្រឥណ្ឌូ-ប៉ាស៊ីហ្វិករបស់លោកបៃដិនប៉ុន្តែខណៈសម្ព័ន្ធភាពកាន់តែរឹងមាំវាក៏ជំរុញផងដែរឲ្យគូប្រជែងរបស់សហរដ្ឋអាមេរិកដូចជាចិនសាឡាបងធ្វើតេស្តលោកម៉ាកូសបានធ្វើទស្សនកិច្ចនៅទីក្រុងវ៉ាស៊ីនតោនកាលពីខែឧសភានិងបានត្រឡប់ទៅកាន់ហ្វីលីពីនវិញជាមួយសេចក្តីថ្លែងការណ៍រួមដែលបានគូសបញ្ជាក់ច្បាស់ច្បាស់ពីការទានារបស់សហរដ្ឋអាមេរិក កាវីប្រហារដោយប្រដាប់អាវុធ naval មួយលើកងកម្លាំងនាវាឬយន្តហោះចម្បាំងរបស់ហ្វីលីពីននៅក្នុងតំបន់ប៉ាស៊ីហ្វិករួមទាំងនៅក្នុងសមុទ្រចិនខាងត្បូងនិងជំរុញដំណើរការសន្ធិសញ្ញាកាពីគ្នាទៅវិញទៅមកនេះគឺជាការបញ្ជាក់របស់សក្តិឆ្នៃការរួមដល់ការបញ្ជូលបញ្ហាសមុទ្រចិនខាងត្បូងក្នុងការលើកឡើងពីនាវាហ្វីលីពីនដូចជាស៊ីរ៉ាម៉ាដ რე គឺកើតឡើងដោយសារតែការព្យាយាមបញ្ចុះបញ្ចុះរបស់ទីក្រុងမានីលចង់ឲ្យមានការបញ្ជាក់ឲ្យច្បាស់ច្បាស់ពីអ្វីដែលទីក្រុងវ៉ាស៊ីនតោនត្រូវធ្វើ ប៉ុន្តែព្រមទាំងជាមួយគ្នាយុទ្ធសាស្ត្រចម្បងមួយរបស់ចិននោះគឺការធ្វើតេស្តនិងការរកឲ្យឃើញពីចន្លោះប្រហោងសម្ព័ន្ធមិត្តរបស់អាមេរិកហើយតំបន់ថ្មប៉ប្រិត The Second Thomasial គឺជាកន្លែងសាកសម្មសម្រាប់ការធ្វើតេស្តនេះពីប្រទេសថាសេរ៉ាម៉ាដ្រេគឺជានីវៀហ្វីលីពីនដល់សហរដ្ឋអាមេរិកមានកាតព្វកិច្ចត្រូវកាពី នៅត្រង់ចំណុចនេះទីក្រុងប៉េកាំងបានបង្កើតជាសំណើមួយសម្រាប់ហ្វីលីពីនថាតើអ្នកប្រកាសទីថាទីក្រុងវ៉ាស៊ីនតោននឹងនៅជាមួយអ្នកដើម្បីជួយអ្នកនៅពេលដែលអ្នកត្រូវការពួកគេនោះហើយសំណើនេះក៏គំពុងតែបង្កការលំបាកសម្រាប់សហរដ្ឋអាមេរិកផងដែរពលគឺប្រសិនបើសហរដ្ឋអាមេរិកបដិការគ្រប់ត្រួតទឹកពេកដល់សម្ព័ន្ធមិត្តរបស់ខ្លួននៅអាស៊ីនោះវាអាចនឹងបំផ្លាញទំនុកចិត្តនិងសមត្ថភាពកម្ញើញ តែបោះสหรัฐអាមេរិកធ្វើខ្លាំងពេកនោះទីក្រុងប៉េកាំងអើងនឹងយករឿងនេះទៅប្រាប់គេឯងថាទីក្រុងវ៉ាស៊ីនតោនជាអ្នកបង្កអស្ថិរភាពក្នុងការគម្រាមកំហែងក្នុងតំបន់កិច្ចការតឡ ज्य ភិបនៃសកម្មភាពក្នុងពេលបច្ចុប្បន្នគឺជារឿងមួយដ៏ស្មុគស្មាញជាពិសេសនៅក្នុងពេលដែលប្រព័ន្ធសម្ព័ន្ធមិត្តរបស់สหรัฐអាមេរិកកំពុងតែត្រូវបានធ្វើតេស្តទាំងនៅអឺរ៉ុបផងនិងនៅអាមឈាបូពីផង ក្នុងន័យនេះបើទោះបីជាសហរដ្ឋអាមេរិកកំពុងគ្រប់គ្រងការធ្វើសកម្មភាពប្រកបដោយតរិយៈភាពបានយ៉ាងល្អប្រសើរក៏ពិតមែនប៉ុន្តែវាមិនមែនមានន័យថាការសង្ស័យនៅក្នុងចំណោមសម្បត្តិមិត្តត្រូវរលីបបាត់នោះទេឬក៏អាចនឹងកើនឡើងផងក៏ថាបាននៅក្នុងបរិបទដែលសម្ដាប់ធ ნობ ពីពិភពលោកកំពុងតែស្ថិតនៅក្នុងភាពមិនច្បាស់លាស់ លោក Paul Kennedy ដែលជាអ្នកប្រវត្តិសាស្ត្រអាមេន្យនិងជាអ្នកនិពន្ធសៀវភៅអាមេន្យមានចំណងជើងថា The Rise and Fall of the Great Powers បានលើកឡើងថានៅក្នុងពិភពលោកមួយសពថ្ងៃដែលមាន Paul កាន់តែច្រើនចង់ឬមិនចង់វានឹងបង្ខំឲ្យសហរដ្ឋអាមេរិកត្រូវបង្ខំចិត្តផ្ដោតទៅលើសម្ព័ន្ធណាមិតណាដែលមានប្រយោជន៍សម្រាប់យុទ្ធសាស្ត្ររបស់ខ្លួនតែប៉ុណ្ណោះកម្មវិធីនេះឧបត្ថម្ភដោយស្រាបៀកម្ពុជា